បញ្ហាដែលខូចលើ board ម៉ាស៊ីនបាទដូចនេះគឺ14 Pro Max បាទបញ្ហាឆ្លងបើអត់ចេញអាចជួសជុលបានបងប្អូនយើងមានការធានាជូនច្បាស់លាស់ទាំងអស់នេះគឺការងារជួសជុលបាទប្រចាំថ្ងៃ15 13 Pro Max បាទអតិថិជនយកមកផ្លាស់ប្ដូរអេក្រង់បាទប្រភេទអេក្រង់ GX ហើយនេះក៏14 Pro Max ដែរបាទបញ្ហាដែរបាទធ្លាក់បាក់ខូចតួអតិថិជនផ្លាស់ប្ដូរជាប្រភេទបាទតួស៊ីនថ្មីបាទក៏ទទួលបាន Samsung បាទ A52 ផ្លាស់ប្ដូរអេក្រង់ iPhone 11បាទផ្លាស់ប្ដូរអេក្រង់ដូរតួឡើងសេរីបាទនេះគឺ XS Max បាទបែកខ្នងបាទខូចអេក្រង់បាទភាគច្រើនគឺ iPhone នេះគឺបាទ13 Pro Max អតិថិជនយកមកឡើងជាហើយក៏ទទួលបានអីវ៉ាន់ដែលអតិថិជនបាទគាត់ខ្ចប់ផ្ញើមកពីខេត្តដែរនេះគឺបាទ iPhone 13 Pro Max បាទបញ្ហាប្រើសុកសុកចេញសបាទអាចជួសជុលបានហើយនេះបញ្ហាដែលប៉ោងបាទខូចថ្មបាទផ្លាស់ប្ដូរអេក្រង់ Pixel 7 Pro បន្ទាប់បាទគឺអីវ៉ាន់អតិថិជនគាត់ខ្ចប់ផ្ញើពីខេត្តដែរនេះគឺ iPhone XS Max បាទធ្លាប់ឡើងសេរីបញ្ហាឆ្លងខូចសំណុំសាកផ្នែកខាងក្រោមហើយនឹងយើងដូរថ្មមកក្រប iPhone X ផ្លាស់ប្ដូរអេក្រង់ដូរខ្នងបាទ iPhone 13បាទដូរកញ្ចក់ខ្នងដែរ XS Max បាទអតិថិជនគាត់យកមកឡើងសបកឡើងទៅ17 Pro Max រហូតដល់2ដើមបងប្អូន។